ដែលជួយគ្រប់បណ្ដោះម្នាក់តែខ្ញុំមិនដឹងថាបរិយនេះត្រូវជាកូនប្រុសឬជាមកតាំងពីកំណើតឬជាបរិយម្នាក់តែរៀងតែស្រឡាញ់ឬជាបរិយម្នាក់តែគួរអាចខ្ញុំមិនយល់ពីចិត្តខ្លួនឯងសោះថាពេលណាដែលមានទុក្ខត្រូវតែជឿមនុស្សម្នាក់តែត្រូវជឿម្នាក់ទៅរបស់បងមិនចាប់មកក្បែរបងតែខ្ញុំតែដាក់ខ្លួនដែរតែខ្លួនថាត្រូវតែដាក់ឈ្មោះឲ្យពីបងទុកចិត្តត្រូវអនុញ្ញាតបងនិងរក្សាឲ្យដែលយើងតាំងពីកុមារភាពតែមិនមានអ្វីលើកពីបងមីលីខ្សែជីវិតបងបងច្បុកច្បងនឹងគ្មានលំនឹងបងមិនហ៊ានសំបីតែគិត